កងដើម្បីហាត់ប្រាណទេបងប្អូនយើងធ្វើការមកបាទកង់បងប្អូនបាទបានកង់មួយគ្រាន់ជីកទេបងប្អូនបាទយើងធ្វើការមកតាមផ្លូវបាទបងប្អូនតែអត់សូវមានឡានអញ្ចឹងស្មើនឹងជីកលេងទេបងប្អូនបាទបងប្អូនយើងក៏ភ្លេចមកចូលពុទ្ធសាសនាទាំងអស់គ្នាជីកកង់ដើម្បីសុខភាពទេបងប្អូនតាមផ្លូវហ្នឹងបងប្អូនបាទថតឲ្យបងប្អូនជួយមើលលេងណាបងប្អូនលេងអីតាមផ្លូវបងប្អូនសួស្ដីដល់បងប្អូនយើងណាបាទទូរស័ព្ទថតអត់សូវច្បាស់ទេបងប្អូនទូរស័ព្ទយើងនៅថាសេរីទៀបអញ្ចឹងបងប្អូនបាទអញ្ចឹងនេះមកដល់ឲ្យស្ពានបងប្អូនស្ពានគេកោះចាប់ដើមទៅរីហើយកណ្ដោះនេះកន្លែងកាក់ឋានគេបងប្អូនថ្ងៃចិត្តលិចហ្នឹងបងប្អូនអូនេះសុំទោសមកថ្ងៃចិត្តលិចនេះមានវត្តបាទវត្តអារាមយើងថ្ងៃលិចបាត់ហើយបងប្អូនមិនច្រឡំប្រាប់បងប្អូនថាថ្ងៃចិត្តលិចលើដល់ស្ពានមួយហើយពីកន្លែងបន្ទប់ដេកហ្នឹងវាឆ្ងាយដែរណាបងប្អូនហើយចូល3 គីឡូដែរយើងជិះលេងមកស្ងាត់ឡានហ្នឹងបងប្អូនបាទលេងបានស្ពានទៅព្រៃចឹងបងប្អូនបាទមិនទាន់ដកអាលើហ្នឹងប្រើប្រាស់រួចបងប្អូនស្ពានទៅព្រៃចឹងណានេះស្ពាននេះវាតូចទេហើយគេចាប់ផ្ដើមបរិយចេញមកខាងចូលជា2 ម៉ែត្រជាងបងប្អូន2 ម៉ែត្រកន្លះអញ្ចឹងទៅឥឡូវផ្លូវវាធំផ្លូវចាប់ផ្ដើមមកធំណាបងប្អូនបាទចឹងគេថតផុសលេងបងប្អូនយើងលេងណាមើលលេងបាទហើយបងប្អូនកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងហើយបាទក្នុងFacebook Page ខ្ញុំបងប្អូនកុំភ្លេចចុចម្នាក់តាមដានម្នាក់មួយផងបងប្អូនដើម្បីជាកម្លាំងចិត្តធ្វើជាវីដេអូផលិតជាវីដេអូដើម្បីចែកជូនបងប្អូនយើងទស្សនាទាំងអស់គ្នាណាអ្នកទីកន្លែងនេះឡានមកពីក្រោយគ្រប់បងប្អូនផ្លូវទៅមុខទៀតបងប្អូនជិះលឿនតិចយើងបែកនេះតាមផ្លូវស្មាននេះវាស្ងាត់តិចបងប្អូនបានឆ្ងាយតិចតែបងប្អូនយើងទស្សនាមើល